មួយរយៈនេះអ្នកនរគ្នាច្បាស់ជាទទួលបានព័ត៌មានជាច្រើនទាក់ទងជាមួយនឹងការបញ្ចេញ iPhone ចំនួនថ្មីប្រចាំឆ្នាំរបស់ក្រុមហ៊ុន Apple ដែលបានប្រកាសនៅ smartphone ចំនួន3 model គឺ iPhone 11, 11 Pro និង11 Pro Max រួចមកហើយតែសូមកុំភ្លេចណាក្នុងកំឡុងពេលនោះ Apple ក៏បានប្រកាសនៅនាឡិកាឆ្លាត3ចំនួនថ្មីរបស់ខ្លួនគឺ Apple Watch Series 5ដែលមានពីរជម្រើសដូចមុនគឺ 40mm និង 44mm ចំពោះរូបរាងនៃការ design របស់វាមិនខុសពី Series 4ប្រហែលនោះទេដែលគ្រាន់តែវាបានមកពាក់មកជាមួយនឹង chip F5 ថ្មីដែលមានសមត្ថភាពដើរលឿនជាង chip S3 ពីមុនដល់ទៅ2ដងនិងតម្រង់ផ្ទុកបន្ថែមដល់ទៅ 32GB លើចំនួនមុនដែលមានត្រឹម 16GB ប៉ុណ្ណោះ Apple Watch Series 5 នេះបានភ្ជាប់មកជាមួយនឹងអេក្រង់ប្រភេទ RATANA display ដែលបានភ្ជាប់មកជាមួយនឹងមុខងារ Always On display តែមុខងារនេះវាអនុញ្ញាតឲ្យនាឡិកានឹងបង្ហាញនៅម៉ោងព័ត៌មានឬក៏ដំណឹងផ្សេងៗទៅដល់អ្នកប្រើប្រាស់ផងដែរមិនតែប៉ុណ្ណោះវាបានភ្ជាប់មកជាមួយនឹង sensor ECG scanner ដូច Series មុនដែលមាននាទីប្រើសម្រាប់ធ្វើការវាស់ស្ទង់សុខភាពស្វែងយល់អំពីអាការៈតាមដានសុខភាពតាមរយៈនាឡិកាឆ្លាត3មួយនេះវាក៏បានភ្ជាប់មកជាមួយនឹងមុខងារថ្មីៗបន្ថែមទៀតដែលមានអត្ថប្រយោជន៍សម្រាប់សុខភាពតាមរយៈ sensor ជាច្រើនដូចជា sensor វាស់ចម្បាច់បេះដូងជំហានដើរសម្ពាធឈាមនិង sensor ជាច្រើនទៀតផងដែរ Apple Watch Series 5 នេះនឹងត្រូវដាក់ឲ្យកំងទិញចាប់ពីថ្ងៃនេះព្រមទាំងនឹងចេញលក់ជាផ្លូវការនៅថ្ងៃទី20ខែកញ្ញាខាងមុខនេះសរុបមក Apple Watch Series 5បានមកពាក់មកជាមួយនឹងមុខងារដ៏ល្អជាច្រើនសម្រាប់តាមដានសុខភាពរបស់យើងអង្គផ្ទុកទិន្នន័យកាន់តែធំជាងមុននិងដំណើរការកាន់តែប្រសើរជាងជំនាន់មុនហើយបើលោកអ្នកគិតថាស្រឡាញ់វាចង់បាននាឡិកាដែលមានលក្ខណៈពិសេសទាំងអស់នេះបូករួមតែអ្នកមានថវិកាច្រើនទាំងនោះលោកអ្នកអាចដកលុយពីអាប៉ៅយកទៅដូរវាប្រើប្រាស់បានអរគុណសម្រាប់ការតាមដានជាមួយវីដេអូនេះខ្ញុំនឹងជួបអ្នកនរគ្នាទាក់ទងជាមួយនឹងព័ត៌មានបច្ចេកវិទ្យានាពេលក្រោយទៀតសូមអរគុណ